ន្ត7ការធ្វើបទនមស្ការនេះទៅជាពេលវេលាមួយដ៏សំគួរដែលញាតិញោមជាពុទ្ធបរិស័ទទាំងអស់ត្រូវការស្ដាប់នៅព្រះធម៌ជាពេលវេលាមួយដ៏សំគួរដែលខ្ញុំរកករណាថ្មភាពនឹងលើកយកនៅព្រះធម៌ទេសនាមកសម្ដែងហើយបុណ្យកុសលនៅក្នុងពេលនេះដូចជាសប្បុរសបានជ្រាបស្រាប់ហើយគឺបុណ្យបច្ច័យ4ចម្រើនបជនដាពិស្ដានិងបុណ្យគម្រប់ខួប3ឆ្នាំដើម3ជូនចំពោះអ្នកម្ដាយលឹមមួយស៊ីមដែលមានបជនមានអាយុរស់នៅសពថ្ងៃនិងបុណ្យគម្រប់ខួប3ឆ្នាំដើម3ឧទ្ទិសកុសលជូនចំពោះទាយុសៀកពេញសង្ឃដែលទាយុដែលបានអនិច្ចកម្មទៅព្រមទាំងញាតិកាទាំង7សន្តានដែលលោកបានចាក់ឋានលះលោកនេះទៅកាន់លោកខាងមុខអស់កាលជាយូរអង្វែងទៅហើយក្តីថ្មីថ្មីក្តីដែលកម្មវិធីបុណ្យនេះប្រារព្ធឡើងនៅថ្ងៃ17ខែធ្នូឆ្នាំ2019ត្រូវនៅថ្ងៃអង្គារ6រោចខែមិគសិឆ្នាំកុលឯកសៈពុទ្ធសករាជ2563នៅគេហដ្ឋានរបស់ញោមម្ចាស់បុណ្យគឺឧបាសិកាលីមួយស៊ីមភូមិថ្មីឃុំរំចេកស្រុកកំពង់សៀមខេត្តកំពង់ចាមនេះអស់លោកដែរជាអ្នកផ្ដើមបុណ្យមួយឧបាសិកាលីមួយស៊ីមពីអ្នកស្រីសៀកមួយសេងនិងលោកខេងហួរប្រមទាំងបុត្រ3លោកសៀកពេញសាននិងអ្នកស្រីសុកភួងប្រមទាំងបុត្រ4អ្នកស្រីសៀកឆេងហុងប្រមទាំងបុត្រ5លោកសៀកឈុនអ៊ីនិងអ្នកស្រីណារីប្រមទាំងបុត្រ6អ្នកស្រីសៀកស្រីគួរនិងលោកឆេឆាំងហូប្រមទាំងបុត្រ1អន្លើដោយញាតជាច្រើនទៀតដែលពំបានរៀបរាប់ឈ្មោះនៅក្នុងពេលនេះឥឡូវនេះជាពេលវេលានឹងលើកយកនៅបឋមទេសនាមកចម្រើនពរជម្រាបចែកជូនញាតញោមពុទ្ធបរិស័ទតែម្ដងហើយមុនលើកយកបឋមទេសនាដែលតកតងអំពីបច្ច័យ4ចម្រើនបជនដាពិស្ដានឹងខួបគម្រប់3ឆ្នាំនៅក្នុងទីនេះពុទ្ធបរិស័ទទាំងឡាយបានដឹងបានជ្រាបស្រាប់ហើយតាក់ទងពីបុណ្យកុសលបុណ្យនេះឯងញាតិញោមខ្លះក៏ពេញចិត្តក្នុងការធ្វើញាតិញោមខ្លះក៏មិនពេញចិត្តក្នុងការធ្វើញាតិញោមខ្លះក៏ធ្វើដោយសទ្ធាជ្រះថ្លាដោយយកចិត្តទុកដាក់ពុទ្ធបរិស័ទខ្លះក៏ធ្វើដោយទាំងទើសទាំងតលធ្វើដោយមិនសូវយកចិត្តទុកដាក់ទេទាំងអស់នេះព្រះពុទ្ធជាម្ចាស់បរមគ្រូនៃយើងលោកបានសម្ដែងដោយសង្ខេបតកតងអំពីផ្លូវចិត្តព្រោះការបំពេញបុណ្យនេះឯងមានផ្លូវចិត្តនឹង3យ៉ាងហើយតែចេតនាទី1បបចេតនាជ្រះថ្លាក្នុងពេលមុនធ្វើទី2
មុញ្ចនចេតនាជ្រះថ្លាក្នុងពេលកំពុងធ្វើហើយទី3អបរាបរចេតនាជ្រះថ្លាក្នុងពេលធ្វើរួចហើយការជ្រះថ្លានៅចេតនាទាំងឡាយ3យ៉ាងនេះវាអាស្រ័យលើចិត្តរបស់ញោមដែលជាអ្នកបំពេញបុណ្យកុសលលោកបានសម្ដែងនៅក្នុងធម្មបទអត្តកថាភាគ1ថាមโนពពាំងកមីធម្មាមโนសេដ្ឋាមโนមយាមនសាជេបតុទ្ធេអ្នកភាសតិវាករោតិវាតតោណាងទុក្កមន្តវេតិចាប់កង្វៈវហតោបតាំងធម្មាឫធរទាំងឡាយមโนពពាំងកមីមានចិត្តដល់មុនជាប្រធានមโนសេដ្ឋាមានចិត្តប្រសើរដោយវិសេសមโนមយាសម្រេចអំពីចិត្តចេថាបើបកលោរីបកួលមនសាមានចិត្តបទុទ្ធេអ្នកគឺទោសប្រទុះហើយភាសតិវាពូលក្តីកราวតិវាធ្វើក្តីទុក្ខังរីសិក្តីទុកអនុអេតិរមែងចប់តាមនាងបកកលាំងនៅបកួលនោះតតោតិវិធៈទុច្ចរិតតោព្រោះទុច្ចរិតមានប្រការៈ3នោះចាប់កាំងអិវៈដូចជារិកាំងអនុកេឆន្ទាំងការជាប់តាមបតាំងនៅស្នាមជើងបលិពន្ធស័កនៃគោបំរើវហតោការនាំទៅទុរាំងនៅនឹមដូច្នេះមានន័យថាពុទ្ធបរិស័ទដែលអាចធ្វើបុណ្យកើតក៏ដោយសារចិត្តអ្នកដែលមិនជ្រះថ្លាមិនបំពេញបុណ្យកុសលកើតក៏ដោយសារចិត្តញាតញោមអាចថែរក្សាសីល5សីល8សីល10កើតដោយសារចិត្តអ្នកដែលគ្មានសទ្ធាជ្រះថ្លាក្នុងការរក្សាសីល5ក៏ដោយសីល8ក៏ដោយសីល10ក៏ដោយសារចិត្តញាតញោមបំពេញនៅបុណ្យកុសលបុណ្យចម្រើនបជនក្តីបុណ្យដាពិស្រាក្តីបុណ្យបច្ច័យ4ក្តីបុណ្យឆាមហាបង្សកលក្តីដែលហើយទៅសំបីតបុណ្យដាក់បាតលោកបាយមួយវៃសណ្តែកមួយគួម្លូមួយតបកទឹកមកតល់ហ្នឹងក៏ដោយសារចិត្តឋានសួគ៌ដែលកើតមានឡើងចំពោះញាតញោមពុទ្ធបរិស័ទក៏ដោយសារចិត្តឋានអបាយភូមិប្រេតនរកដេរឆានអសុរកាយដែលកើតមានឡើងដោយសារចិត្តអ្នកទៅកាន់សុគតិភពក៏ដោយសារចិត្តអ្នកទៅកើតនៅទុគតិភពក៏ដោយសារចិត្តព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមដែលព្រះអង្គបានកំទេចនៅអាសវៈកិលេសហើយទីបំផុតព្រះអង្គមានដំណើរទៅកាន់ខេមន្តភូមិពូលគឺព្រះនិព្វានដែលជាទីកលែងដ៏អស្ចារ្យដោយវិសេសវិសាដ៏ប្រសើរអាចាតឹងព្រះនិព្វានមិនមានជាតិអចរង្គព្រះនិព្វានមិនមានចរិយអជាតឹងព្រះនិព្វានមិនមានជាតិអមរណង្គព្រះនិព្វានមិនមានសេចក្តីស្លាប់អេកន្តបរមសុខังព្រះនិព្វានមានតែសេចក្តីសុខតែប៉ុណ្ណោះអញ្ចឹងទៅកាន់ព្រះនិព្វានកើតក៏ដោយសារចិត្តអស់លោកសប្បុរសដែលកំពុងតែមានសទ្ធាជ្រះថ្លាស្ដាប់នៅព្រះធម៌ទេសនាដោយយកចិត្តទុកដាក់បានក៏ដោយសារចិត្តអ្វីទាំងឡាយទាំងពួងនេះគឺកើតឡើងដោយសារចិត្តយើងគ្រប់គ្នាទាំងអស់ដែលកើតមកក្នុងលោកកសិណនៃវានេះ
កើតមកហើយជួបប្រទះនៅសេចក្តីសុខចម្រើនសពបែបប្រការថាដោយសារអីដោយសារចិត្តរបស់យើងកាលពីអតីតសំជាមួយនឹងបច្ចុប្បន្ននេះបានជ្រះថ្លាក្នុងការបំពេញបុណ្យកុសលអ្នកដែលបានកើតមកដល់នៅសេចក្តីទុក្ខលំបាកវេទនាដោយសារពីអតីតកាលនិងបច្ចុប្បន្ននេះឯងចិត្តមិនបានបំពេញមិនបានអនុវត្តមិនបានប្រព្រឹត្តជ្រះថ្លានៅបុណ្យកុសលចឹងហើយបានជានៅក្នុងសោតមួយឲ្យឈ្មោះថាឧបនិយសោតអុបនិយសោតនេះជាសោតសម្ដែងតាក់ទងអំពីជីវិតនៃការកើតរបស់មនុស្សសត្វទាំងឡាយព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាឧបនិយតិជីវតពមាយងចរុបនិតសនសន្តិតាណាអេតាំងបយ៉ាងមរណតិកមានោបញ្ញានិកយរាថសុខវហានិព្រះអង្គបានសម្ដែងថាជីវិតរបស់យើងគេគ្រប់គ្នាទាំងអស់មានប្រមាណតិចមានការចាស់ជរាជាធម្មតាមានសេចក្តីស្លាប់ជាទីបំផុតអត់មានអ្វីដែលជាគ្រឿងការពារបានជាហេតុនាំមកនៅសេចក្តីសុខសេចក្តីចម្រើនក្នុងការបំពេញបុណ្យកុសលនៅសេចក្តីនៃគាថានេះលោកចង់បញ្ជាក់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់យល់ដឹងអំពីខ្លឹមសារទី1ឲ្យយើងយល់ថាជីវិតរបស់យើងនឹងឯងមានការចាស់ជរាជាធម្មតាហើយជីវិតរបស់យើងនឹងមានប្រមាណតិចទី2ឲ្យយើងយល់ថាជីវិតរបស់យើងមានការចាស់ជរានឹងជាធម្មតាទី3ឲ្យយើងយល់ថាជីវិតរបស់យើងមានសេចក្តីស្លាប់ជាទីបំផុតហើយនឹងទី4ឲ្យយល់ថាជីវិតរបស់យើងនឹងឯងនៅពេលដែលសេចក្តីស្លាប់ចូលមកដល់អត់មានណាមួយការពារបានហើយចុងក្រោយនឹងឯងព្រះអង្គសម្ដែងថាការបំពេញបុណ្យកុសលជាហេតុនាំមកនៅសេចក្តីសុខឥឡូវញាតិញោមទាំងអស់គ្នាយល់ឃើញថាជីវិតតែតែជួបប្រជះនៅការចាស់ការឈឺការស្លាប់ដូច្នេះហើយបានជានាំគ្នាប្រឹងប្រែងបំពេញបុណ្យកុសលនៅក្នុងពេលនេះថាដើម3អីដើម3ឲ្យជីវិតបានសុខបានចម្រើនទាំងបច្ចុប្បន្ននិងទៅបរលោកបើមិនទាន់ដល់ព្រះនិព្វានកាលណាទេអំណាចនៃបុណ្យកុសលដែលញាតិញោមបានធ្វើនេះឲ្យញោមបាននៅសេចក្តីសុខក្នុងកំណើតកើតមកជាមនុស្សកើតជាទេវតារហូតទៅដល់ឋានសួគ៌ឋានព្រហ្មនឹងជាដើមសូមអនុមោទនាស្ងាត់ល្អហើយញោមអេញោមស្ដាប់ស្ងាត់ល្អណាអើដល់សោតរយចាំទៅដូចប្រយ៉ាងដែរខ្ញុំអើឥឡូវនិយាយរឿងយឺតយឺតម្ដងមើលណាញោមម្ចាស់បំញោមលឹមមួយស៊ីមនេះញោមហ៎អូលើកដៃទៀតហ៎ឯណាខ្លាចបានឃើញលើកដៃ
អើឃើញហ៎រៀងបាំងផ្កាហើយដល់ផ្ការីកបាំងស្លឹកណាហើយញោមស៊ីមបជនបានហើយញោមបជនបានហើយបាន62 72អើហើយញោមសុងនេះអនិច្ចកម្ម3ឆ្នាំហើយហើយនឹកញោមសុងណាញោមនឹកដែរអូនឹកខ្លាំងអីតិចញោមអឺអញ្ចឹងមេម៉ាយ3ឆ្នាំហ្នឹងញោមណាណ៎ហើយហើយអ្នករលឹកញោមសុងបានធ្វើបុណ្យនៅក្នុងទីនេះដើម្បីឧទ្ទិសជូនចំពោះញោមសុងដែលបានអនិច្ចកម្មទៅឥឡូវកូនចៅនៅក្នុងទីនេះដែលត្រូវជាកូនចៅរបស់ញោមស៊ីមកូនចៅរបស់ញោមសុងនេះគាត់ឆ្លាតធ្វើបុណ្យជូនចំពោះអ្នកដែលមានជីវិតរស់នៅផងអ្នកដែលបានអនិច្ចកម្មទៅផងណាអ្នកដែលមានជីវិតរស់នៅពូលគឺឧបាសិកាស៊ីមដែលគាត់មានជីវិតរស់នៅអ្នកដែលបានអនិច្ចកម្មទៅពូលគឺឧបាសកសុងដែលគាត់បានអនិច្ចកម្មទៅព្រោះការធ្វើបុណ្យនេះមាន2ណាញោមណាការធ្វើបុណ្យនឹងមាន2ទី1ធ្វើបុណ្យខែភ្លឺទី2ធ្វើបុណ្យខែងងឹតធ្វើបុណ្យខែងងឹតនេះដូចជាញោមសុងដែលបានអនិច្ចកម្មទៅនេះកូនចៅធ្វើបុណ្យដាពិស្រានិងបុណ្យគម្រប់ខួប3ឆ្នាំជូនចំពោះឧបាសកសុងពីព្រោះអ្នកដែលបានអនិច្ចកម្មទៅនេះគេហៅតែខែងងឹតយើងជូនដោយផ្ទាល់ដៃមិនបានទេមិនដឹងថាឧបាសកសុងគាត់អនិច្ចកម្មទៅទៅកើតកន្លែងណាកើតឋានមនុស្សនឹងក៏មិនដឹងទៅទេវតានឹងក៏មិនដឹងឋានព្រំនឹងក៏មិនដឹងមកកើតនៅម្លិចភូមិថ្មីមន់ហើយយើងនឹងក៏មិនដឹងទៅកើតនៅកពួនចាមនឹងក៏មិនដឹងអ្វីដែលសំខាន់មែនតើអត់បានដឹងថាឧបាសកសុងដែលបានអនិច្ចកម្មទៅនោះគាត់បាននៅសេចក្តីសុខឬមួយក៏សេចក្តីទុក្ខយ៉ាងណាទេព្រោះថាកំណើតរបស់មនុស្សដែលស្លាប់ទៅហើយវាមិនទៀងទេពុទ្ធបរិស័ទអាស្រ័យមកកំពីបាបបុណ្យដែលខ្លួនឯងបានកសាងជឿនកាលបុណ្យយើងធ្វើច្រើនក៏ប៉ិតមែនហើយបាបយើងធ្វើតិចតួចប៉ុន្តែនៅពេលដែលរៀបស្លាប់នឹងនឹកឃើញបាបនឹកឃើញអកុសលអញ្ចឹងស្លាប់ទៅអត់បានសេចក្តីសុខចម្រើនទេស្លាប់ទៅនឹងទៅកើតអបាយភូមិពិសេសទៅកើតជាប្រេតសោយនៅសេចក្តីទុក្ខលំបាកសោយនៅសេចក្តីវេទនាសពយ៉ាងទាំងអស់ណាអត់បានសុខអត់បានចម្រើនទេនៅសម័យព្រះមានមនុស្សច្រើនណាស់យល់មកស្លាប់ទៅកើតអបាយភូមិសេដ្ឋីបុត្រ4នាក់
សម័យកាលពពុទ្ធនាមកស្សបៈម្នាក់មានទ្រព្យសម្បត្តិ40កោដ្ឋម្នាក់40កោដ្ឋ44ដងលុយច្រើនណាស់ញោមប៉ុន្តែ40កោដ្ឋនេះគាត់អត់ដែរបានធ្វើបុណ្យអីទេសេដ្ឋីបុត្រនឹងគាត់ប្រព្រឹត្តធ្វើតែលបែងស្រីលបែងស្រាពាលាអវាសែអត់ដែរយកលុយមកកមសេនឹងទៅធ្វើបុណ្យកុសលទេដល់ពេលស្លាប់ទៅទៅកើតនៅអវិជ័យមហានរៈសោយនៅសេចក្តីទុក្ខលំបាករហូតមកដល់ពេលបច្ចុប្បន្ននឹងភិក្ខុទេវតតដែលត្រូវជាហៅថាបងរបស់ពនាងពំពីនោះបានចូលបួស